រឿងនាងថូនទាសីក្នុងពុទ្ធកាលថ្ងៃមួយព្រះសម្មាសម្ពុទ្ធបរមគ្រូស្ដេចយាងទៅដែនកោសលជាមួយនឹងភិក្ខុសង្ឃ500អង្គទ្រង់យាងចូលទៅសម្រាកប្រកាយក្នុងថូនក្រៀមដើម្បីកម្ចាត់បងនៅមច្ឆាតថៈរបស់ពួកព្រាហ្មណ៍ក្នុងថូនក្រៀមនោះពួកព្រាហ្មណ៍ទាំងឡាយបានឮដំណឹងថាព្រះសម្ពុទ្ធព្រមទាំងភិក្ខុសង្ឃស្រេចយាងនិមន្តមកដល់ត្រើយស្ទឹងខាងនាយបំរុងនឹងឆ្លងចូលទៅក្នុងថូនក្រៀមហើយពួកព្រាហ្មណ៍ព្រឹទ្ធាចារ្យទាំងឡាយបានប្រកាសប្រាប់ដល់ព្រាហ្មណ៍ជាបរិស័ទថាយើងទាំងអស់គ្នាមិនគប្បីគួសមរាប់រកឲ្យវត្ថុអ្វីដល់សមណគោដំឡើយម្យ៉ាងទៀតយើងទាំងអស់គ្នាត្រូវអោសទូកឡើងពីកំពង់ឲ្យអស់ហើយរុះស្ពានចោលចេញទាំងសាលាសំណាក់ក៏ត្រូវរុះស្បូវរើរនៀបឲ្យអស់បើអ្នកណាមួយទៅគូសំឲ្យវត្ថុអ្វីដល់សមណគោដំនិងភិក្ខុសង្ឃត្រូវធ្វើទោសអ្នកនោះដល់ជីវិតព្រះសម្ពុទ្ធទ្រង់ជ្រាបវបការៈរបស់ព្រាហ្មណ៍ដូច្នោះហើយក៏នាំភិក្ខុសង្ឃទាំង500អង្គហោះអៃដរអាកាសឆ្លងស្ទឹងទៅចុះត្រង់កណ្ដាលស្រុកនោះទ្រង់និមន្តទៅគង់ក្រោមម្លប់ឈើមួយដើមក្បែរអណ្ដូងទឹកសម័យនោះមាននាងទាសីម្នាក់ជាខ្ញុំបំរើត្រកូលព្រាហ្មណ៍មួយក្នុងថូនក្រៀមនោះកំពុងកណ្ឌៀតក្អមទៅដងទឹកអណ្ដូងបានឃើញប្រមានប្រភាកក៏មានចិត្តជ្រះថ្លាកើតឡើងនាងគិតថាសម័យនេះក្ដៅណាស់ព្រះសម្ពុទ្ធនិងព្រះភិក្ខុសង្ឃទាំងអស់អង្គប្រហែលជាស្រេកទឹកខ្លាំងបានជាមើកគួងក្នុងទីនេះអញត្រូវតែដងទឹកមួយក្អមយកទៅប្រគេនទើបគួរប៉ុន្តែព្រាហ្មណ៍ព្រឹទ្ធាចារ្យបានដាក់អញ្ញាថាបើអ្នកណាទៅគួរសំយកវត្ថុអ្វីៗទៅប្រគេនដល់សមណគោដំនិងព្រះភិក្ខុសង្ឃនេះត្រូវមានទោសដល់ជីវិតនាងគិតដូច្នេះហើយក៏ដើរហូសទៅដងទឹកលុះត្រឡប់មកវិញសទ្ធាក៏កាន់តែកើតខ្លាំងឡើងខ្លាំងឡើងទើបគិតថាណ៎ហើយចុះអញបានជួបនឹងស្រែបុណ្យដ៏ប្រសើរយ៉ាងនេះហើយគួរតែធ្វើទៀនកំខានទោះបីគេសម្លាប់ឬដាក់អញ្ញាយ៉ាងណាតាមការគេចង់ចុះនាងក៏កណ្ឌៀតក្អមចូលទៅកណ្ដាលវងភិក្ខុសង្ឃយកទឹកមួយក្អមទៅប្រគេនព្រះសម្ពុទ្ធទ្រង់ទទួលដោយព្រះហោះទាំងពីរថ្លែងអាការៈឲ្យនាងដឹងថាព្រះអង្គត្រូវការទឹកនោះណាស់ទ្រង់ចាក់ទឹកនោះលុបព្រះភ័ក្រហើយឆាន់ក្នុងទីចំពោះមុខរបស់នាងដោយអំណាចឫទ្ធិរបស់ព្រះអង្គទឹកក្នុងក្អមនៅព
េញដដែលទើបឲ្យក្អមទឹកនោះទៅពិភពទាំង500អង្គឆានទៀតទឹកក្អមក៏នៅតែពេញដដែលនាងថូនទាស័យបានឃើញចម្លែកអស្ចារ្យដូច្នេះហើយសេចក្តីជ្រះថ្លាក្នុងប្រសាសនាក៏កាន់តែចម្រើនស្ថាពរឡើងជារយគុណកាលភិក្ខុសង្ឃទាំង500អង្គឆ្អែតស្កប់ស្កល់ហើយប្រសੰពុទ្ធទ្រង់ប្រទានក្អមទឹកនោះដល់នាងថូនទាស័យវិញនាងបានទទួលក្អមហើយថ្វាយបង្គំលាព្រះមានព្រះភ័ក្រទៅគេហដ្ឋានរបស់នាងវិញជាលំដាប់នោះពួកព្រាហ្មណ៍ទាំងឡាយក៏ចាប់នាងវាយតប់បណ្ដើយកទៅឲ្យព្រាហ្មណ៍ជាចៅវាយទាំងឡាយនាយនាយបាអាចវាយនាយចវាយនាយបានវាយថែមទៀតតរទៅស្លាប់ក្នុងពេលនោះទៅចំណែកខាងប្រមានប្រភាកកាលបនាងថូនទាស័យចេញទៅផុតហើយទ្រង់ត្រាស់ហៅព្រះអនន្តប្រើឲ្យយកបាទព្រះអង្គទៅដងទឹកអណ្ដូងព្រះអនន្តមិនហ៊ានទៅដងព្រោះខ្លាចព្រាមវាយសម្លាប់ទ្រង់ប្រើជាគម្រប់3ដងព្រះអនន្តមិនហ៊ានប្រកែកទើបកាន់យកបាទនិមន្តទៅអណ្ដូងទឹកគ្រាន់តែទៅដល់មាត់អណ្ដូងទឹកក៏បាញ់ចេញពីក្នុងអណ្ដូងជោជួនរាជទៅលើមហាប្រតិពីលិចភូមិស្រុកថូនក្រៀមនោះមួយរំពេចប៉ុន្តែត្រង់កន្លែងដែលព្រះសម្ពុទ្ធនិងប្រសង្ឃគង់នោះឥតមានទឹកលិចឡើយពួកព្រាហ្មណ៍ទាំងឡាយឃើញហេតុអស្ចារ្យដូច្នោះហើយភិតភ័យខ្លាំងណាស់ក៏នាំគ្នារត់ចូលទៅសុំទោសព្រះសម្ពុទ្ធថ្វាយខ្លួនជាឧបាសកឧបាសិកាយកបរតនត្រៃជាទីពឹងទីរលឹកស្មើដោយជីវិតទឹកក៏បាត់អស់រលីងក្នុងខណៈនោះទៅឯនាងថូនទាស័យដែលព្រាមវេសម្លាប់នោះបានទៅកើតក្នុងឋានត្រៃត្រឹងមានរូបល្អឥតឧបមាមានរស្មីចែងចាំងចេញអំពីកាយផ្សាយទៅក្នុងទិសទាំងពួងមានស្រីទេពអប្សរ1000ចោមរោមជាបរិវារស្ថិតនៅក្នុងវិមានមាសមានសន្តានដូចជាទូកកੰងប្រដស្ថាននៅលើទឹកទឹកក្នុងមហាស្រះបោករណី1លើមាត់ស្រះមានដើមកប្បព្រឹកដុះព័ទ្ធជុំវិញក្នុងស្រះនោះមានដើមឈូកដុះប្រងព្រាតបញ្ចេញផ្កាផ្លែផ្សាយក្លិនក្រអូបឈ្ងុយឈ្ងប់ឈូកនោះមានផ្កា5ពណ៌ខ្លះដើមជាមាសស្លឹកជាកែវមណីផ្កាជាប្រាក់ផ្លែជាត្បូងទទឹមខ្លះដើមជាត្បូងទទឹមស្លឹកជាប្រាក់ផ្កាជាកែវមណីផ្លែជាមាសដុះពាត់ពាន់មានប្រសាទក្នុងពេលនោះនាងគិតពិចារណាមើលអតីតជាតិរបស់នាង
ក៏បានដឹងសពគ្រប់ថាអោអញដែលបានមកកើតជាទេពធីតាបរិបូរដោយទិព្វសម្បត្តិដូច្នេះដោយសារតែទឹកមួយក្អមដែលអញបានប្រគេនព្រះសម្ពុទ្ធក្នុងស្រុកធនគ្រាមឥឡូវនេះព្រះសម្ពុទ្ធគង់នៅក្នុងទីនោះពុំទាន់និមន្តទៅណាឡើយដូច្នេះគួរតែទៅបំពេញសម្បត្តិរបស់អញឲ្យពិសេសជាងនេះទៅទៀតគិតដូច្នេះហើយចុះមកភ្លាមវិមានប្រាសាទក៏អណ្ដែតដោយមកប្រដិស្ថានលើផែនដីក្នុងទីចំពោះព្រះភ័ក្ត្រព្រះសម្ពុទ្ធនាងទេពធីតាបាននាំបរិវារទាំង1000ចេញពីវិមានប្រាសាទចូលទៅថ្វាយបង្គំព្រះសម្ពុទ្ធជាបរមគ្រូពេលនោះពួកព្រាហ្មណ៍ទាំងឡាយដែលកំពុងអង្គុយគាល់ព្រមានព្រះភ័ក្ត្រក៏ផ្អើលឈូឆរនឹកស្ងើចក្នុងចិត្តឥតឧបមាព្រះមានព្រះភ័ក្រទ្រង់ត្រាស់សួរនាងទេពធីតាដើម្បីឲ្យព្រាហ្មណ៍ទាំងអស់បានដឹងក្នុងពេលនោះថាមនាលទេពធីតាអ្នកបរិបូរដោយទិព្វសេរីមានពលិចែងចាំងជានិច្ចតើនាងមកអំពីទីណាបានធ្វើបុណ្យអ្វីក្នុងជាតិមុននាងទេពធីតាក្រាបទូលថាបបពិតព្រះមានព្រះភ័ក្រខ្ញុំព្រះអង្គមកពីឋានត្រៃត្រឹងកាលពីម្សិលមិញខ្ញុំព្រះអង្គនៅក្នុងស្រុកធនគ្រាមនេះបានដងទឹកមួយក្អមប្រគេនព្រះអង្គលុះត្រឡប់ទៅផ្ទះពួកព្រាហ្មណ៍ទាំងឡាយដែលអង្គុយជុំវិញនេះនាំគ្នាចាប់វាយខ្ញុំព្រះអង្គបណ្ដើរទៅឲ្យព្រាហ្មណ៍ជាចវាយរបស់ខ្ញុំព្រះអង្គព្រាហ្មណ៍ជាចវាយរបស់ខ្ញុំព្រះអង្គបានវាយថែមទៀតដរាបដល់ស្លាប់បន្ទាប់មកនាងក៏បានថ្លែងរៀបរាប់អំពីទិព្វសម្បត្តិរបស់នាងក្នុងឋានសួគ៌ដោយសពគ្រប់លុះចប់ហើយព្រះសម្ពុទ្ធបរមគ្រូទ្រង់សម្ដែងនៅធម្មីកថាពន្យល់អំពីអរិយសច្ចៈធម៌4ប្រការនាងទេពធីតាក៏បានសម្រេចដល់សោតាបតិផលក្នុងពេលនោះទើបថ្វាយបង្គំលាព្រះមានព្រះភ័ក្រទៅឋានត្រៃត្រង់វិញពួកព្រាហ្មណ៍ក្នុងធនគ្រាមក៏បានយល់ជាក់ច្បាស់នៅលទ្ធិពុទ្ធសាសនាក្នុងពេលនោះបាទខ្ញុំសូមបញ្ចប់រឿងនេះតែប៉ុណ្្នេះសិនបាទសូមអរគុណសូមជម្រាបលាបាទហើយបើពេញចិត្តសូមជួយ Like ជួយ Share និងជួយ Subscribe Channel ផងណាបងប្អូនណាបាទសូមអរគុណ